បាទសួស្តីបងប្អូនអរគ្នាបាទថ្ងៃនេះជួបជាមួយខ្ញុំបាទទីរៃពូម៉ែបងប្អូនណាបាទកូនខ្មែរកាត់សក់បាទបង្រៀនពុកម៉ែបងប្អូនកាត់សក់បាទថ្ងៃនេះខ្ញុំមកបង្រៀនបងប្អូនកាត់សក់លក្ខណៈម៉ូតសក់ PM ដែលគេហៅថាម៉ូត PM Steel ពុកម៉ែបងប្អូនបាទអញ្ចឹងសម្រាប់បងប្អូនដែលមានចំណង់ចំណូលចិត្តចង់រៀនខាងវិស័យកាត់សក់ឬក៏បងប្អូនដែលថ្មីទើបតែរៀនអាចចូលទស្សនាវីដេអូនេះដើម្បីយកចំណេះដឹងទាំងអស់គ្នាបាទវីដេអូនេះខ្ញុំពន្យល់បងប្អូនឲ្យច្បាស់ច្បាស់ឲ្យបងប្អូនមើលឲ្យងាយយល់បងប្អូនយកទៅអនុវត្តទៅបងប្អូននឹងឆាប់ចេះបាទបាទអញ្ចឹងយើងទៅមើលការកាត់ទាំងអស់គ្នាពុកម៉ែបងប្អូនណាបាទអញ្ចឹងម៉ូតសក់នេះដែរគឺជំហានដំបូងគឺយើងពាក់ពុំលេខ6បាទពីលើហ្នឹងបាទគឺយើងពាក់ពុំលេខ6ពុកម៉ែបងប្អូនណាបាទអញ្ចឹងយើងធ្វើការឈូសពីមុខដេញទៅក្រោយបែបហ្នឹងទៅដើម្បីកុំឲ្យសក់ធ្លាក់ចូលមកភ្នែកភ្ញៀវរបស់យើងគឺយើងធ្វើការឈូសពីមុខដេញទៅក្រោយបែបហ្នឹងបាទហើយប្រភេទម៉ូតសក់ PM នេះយើងអាស្រ័យទៅលើភ្ញៀវទេបាទបើសិនជាគាត់ចង់បានខ្លីគឺយើងបន្ថយលេខមកលេខ5លេខ4អញ្ចឹងទៅបើសិនជាគាត់ចង់បានវែងគឺយើងដាក់លេខ6អញ្ចឹងទៅបាទអញ្ចឹងតាមអាស្រ័យទៅលើចំណង់ចំណូលចិត្តភ្ញៀវទេបាទបន្ទាប់មកគឺយើងធ្វើការតម្រឹមពីមុខឲ្យវាចេញជាជ្រុងមួយសិនបាទយើងធ្វើការតម្រឹមតាមក្រោយក៏បានយើងធ្វើការតម្រឹមមុនក៏បានបាទអញ្ចឹងយើងធ្វើការតម្រឹមឲ្យវាចេញជាជ្រុងឲ្យវាម៉ូនឲ្យវាមានម៉ូតបន្តិចសិនពុកម៉ែបងប្អូនណាបាទបន្តមកទៀតបងប្អូនពីចំហៀងបងប្អូនពាក់ពុំលេខ1កន្លះបាទបងប្អូនធ្វើការឈូសឡើងទៅលើបែបហ្នឹងទៅបាទអញ្ចឹងយើងធ្វើការឈូសទៅយើងមិនបាច់ធ្វើការឈូសពីដល់ខាងក្រោមក៏បានដែរយើងធ្វើការឈូសពីខាងលើក៏បានដែរបាទព្រោះអីខាងក្រោមគឺយើងធ្វើការឈូសវាឲ្យដល់សាច់ក្បាលទេអញ្ចឹងយើងមិនបាច់ធ្វើការឈូសវាពីក្រោមក៏បានដែរយើងធ្វើការឈូសត្រឹមពាក់កតាឡើងទៅលើក៏បានដែរត្រឹមចំណុចណាដែលយើងធ្វើការតម្រឹមវាយកសយើងធ្វើការឈូសវាត្រឹមហ្នឹងទៅបាទបាទយើងធ្វើការឈូសបែបហ្នឹងមកជុំវិញឲ្យស្មើស្មើគ្នាមកបាទបន្តមកទៀតបងប្អូនកាច់ធ្មេញឲ្យអស់មកបងប្អូនធ្វើការតម្រឹមទៅបាទតម្រឹមត្រង់ចំណុចណាដែលបងប្អូនគិតថាចង់កំណត់ជាចំណុចសបាទអញ្ចឹងម៉ូតសក់នេះគឺយើងយកសរឿងខ្ពស់អញ្ចឹងយើងតម្រឹមពាក់កតាបាទយើងតម្រឹមពាក់កតាបែបហ្នឹងមកទាំងជុំវិញតម្រឹមវាឲ្យស្មើគ្នាណាពុកម៉ែបងប្អូនបាទដើម្បីឲ្យវាមានភាពសមោប៉ុន្តែស្មើគ្នាដែរបាទអញ្ចឹងយើងធ្វើការតម្រឹមបែបហ្នឹងមកទាំងជុំវិញទាំងពីខាងក្រោយអីតម្រឹមបែបហ្នឹងមកបាទបន្តមកទៀតបងប្អូនកាច់ធ្មេញថយឲ្យអស់បាទដំបូងកាច់ធ្មេញស៊ីឲ្យអស់បន្តមកយើងកាច់ធ្មេញថយយើងធ្វើការឈូសត្រអូតត្រង់ចំណុចដែលយើងតម្រឹមហ្នឹងអាដេញទៅលើមួយជាន់ទៀតប្រហែលជាមួយធ្នាប់ដៃឯមកបាទយើងធ្វើការឈូសបែបហ្នឹងទៅបាទជុំវិញមកបាទពុកម៉ែបងប្អូនណាបាទបងប្អូនធ្វើមើលវីដេអូនេះទៅបងប្អូននឹងយល់ច្រើនហើយសារវីដេអូនេះខ្ញុំបង្ហាញខ្ញុំប្រាប់ពីវិធីកាត់ច្បាស់ច្បាស់ឲ្យបងប្អូនងាយមើលបាទបន្តមកទៀតបងប្អូនកាច់ធ្មេញឲ្យអស់ហើយបងប្អូនកាច់ថយមកវិញមកកាំបាទឈូសតត្រង់ចំណុចដែលយើងតម្រឹមទៀតបាទនៅពេលដែលយើងធ្វើការតម្រឹមដំបូងយើងកាច់ធ្មេញឲ្យអស់អញ្ចឹងពេលដែលយើងកាច់ថយទី2ពេលដែលយើងឈូសទៅវាអត់ទាន់បាត់កលៈទេអញ្ចឹងបងប្អូនធ្វើការកាច់ធ្មេញឲ្យអស់បងប្អូនថយមកកាំមកឈូសតត្រង់ចំណុចដែលវាអត់ទាន់បាត់កលៈហ្នឹងឈូសទៅវានឹងបាត់កលៈជាមិនខានបាទអញ្ចឹងយើងធ្វើការឈូសវាបែបហ្នឹងមកទាំងជុំវិញមកបាទអញ្ចឹងវីដេអូនេះខ្ញុំធ្វើដើម្បីចែកម្លែកទេខុសទោះឲ្យសូមបងប្អូនអធិស្ឋានបាទបន្តមកទៀតបងប្អូនពាក់ពុំលេខ1ដែលគេហៅ3មីលីម៉ែត្របងប្អូនធ្វើការឈូសតត្រង់ចំណុចដែលយើងតម្រឹមនឹងដដែលបងប្អូនឈូសដេញទៅរកពុំលេខ1កន្លះបាទពីដំបូងគឺយើងពាក់ពុំលេខ1កន្លះឈូសអញ្ចឹងយើងធ្វើការឈូសពុំលេខ1តត្រង់ចំណុចដែលយើងតម្រឹមដេញទៅរកពុំលេខ1កន្លះបាទដើម្បីឲ្យមានភាពសមោលបដិញឃើញស្អាតបាទអញ្ចឹងយើងធ្វើការឈូសបែបហ្នឹងទៅទាំងចំហៀងអីទៅបន្តមកទៀតគឺយើងពាក់ពុំលេខកន្លះយើងធ្វើការឈូសតត្រង់ចំណុចដែលយើងតម្រឹមដដែលដេញទៅរកលេខ1ណាដើម្បីឲ្យវាលុបកលៈអាហ្នឹងឲ្យអស់ឲ្យវាមានភាពសមោលបដិញទៅរកគ្នាឲ្យវាឃើញស្អាតបាទយើងធ្វើការឈូសវាបែបហ្នឹងមកបាទទាំងពីចំហៀងទាំងពីខាងក្រោយឈូសដូចដូចគ្នាមកបាទយើងព្យាយាមឈូសបងប្អូនឈូសកុំឲ្យវាជាន់ពុំគ្នាណាបងប្អូនត្រូវដឹងថាត្រង់ចំណុចណាបងប្អូនឈូសពុំលេខ1ត្រង់ចំណុចណាបងប្អូនឈូសពុំលេខកន្លះបាទបន្តមកទៀតបងប្អូនធ្វើការសេរីកះត្រង់ចំណុចសក់ពីចំហៀងពេលដែលបងប្អូនឈូសមុនដំបូងវាអត់ទាន់ស្មើស្អាតទេអញ្ចឹងយើងយកខ្ទះមកសេរីវាបន្ថែមមកដើម្បីឲ្យវាមានភាពបដិញស្មើស្អាតបាទអញ្ចឹងយើងធ្វើការសេរីវាបែបហ្នឹងមកទាំងពីចំហៀងទាំងពីខាងក្រោយជាក់ស្ដែងបងប្អូនមើលទៅឲ្យវាស្មើបដិញគ្នាស្អាតមកបាទអញ្ចឹងយើងធ្វើការវាសេរីបែបហ្នឹងឲ្យបានស្មើស្មើគ្នាមក បាទបន្តមកទៀតបងប្អូនធ្វើការកោអាត្រង់ចំណុចដែលបងប្អូនតម្រឹមមុនដំបូងពីមុខហ្នឹងដើម្បីឲ្យវាដិតកាន់តែច្បាស់ឲ្យវាឃើញ កាន់តែស្អាតបងប្អូនណាបងប្អូនធ្វើការកោមកទាំងខាងឆ្វេងទាំងខាងស្ដាំត្រង់ចំណុចដែលបងប្អូនតម្រឹមហ្នឹងកោវាឲ្យអាតឲ្យស្អាតឲ្យដិតឲ្យច្បាស់មកបាទអញ្ចឹងយើងធ្វើការមកបាទបន្ទាប់មកគឺវារួចរាល់ហើយបាទនេះជាលទ្ធផលសក់របស់យើងពីខាងក្រោមគឺយើងចាំយកម៉ូទ័ររំលីងជើងសក់យើងអមទ័រជ្រឹបជើងសក់យើងបោះវាចោលបាទអញ្ចឹងយើងអឺពីខាងលើយើងធ្វើការកាត់រួចហើយបាទអញ្ចឹងយើងចាប់ផ្ដើមយកម៉ូទ័ររំលីងជើងសក់មកយើងធ្វើការបោះវាពីក្រោមដល់លើតែម្ដងបាទអញ្ចឹងយើងធ្វើការបោះបោះវាទុកវាប្រហែលជាមួយធ្នាប់ដៃក៏បានដែរទុកវាមួយចំហៀងធ្នាប់ដៃក៏បានដែរបាទដើម្បីធ្វើជាខ្នាតមួយកុំអាលឈូសវាចោលឲ្យអស់បាទយើងធ្វើការឈូសវាបែបហ្នឹងមកបាទដើម្បីយើងប្រើម៉ូទ័ររំលីងពុកមាត់រំលីងជើងសក់ទៅវាមានជាខ្នាតពីមួយយើងរំលីងអាម៉ូទ័រឈូសពុកមាត់ទៅវាអត់ហួសគោលដៅបាទអញ្ចឹងយើងធ្វើការឈូសវាទុកបែបហ្នឹងសិនបាទធ្វើការឈូសវាទុកបែបហ្នឹងបន្តិចសិនមកបងប្អូនណាបាទបាទអញ្ចឹងយើងធ្វើការឈូសទុកវាប្រហែលប្រហែលគ្នាមកបន្ទាប់មកទៀតបងប្អូនប្រើម៉ូទ័ររំលីងពុកមាត់ហ្នឹងបងប្អូនរំលីងជើងសក់វាឲ្យដល់ត្រង់ចំណុចតែកាន់យើងឈូសទុកបន្តិចហ្នឹងណាបាទដើម្បីឲ្យយើងឈូសទៅរំលីងទៅឲ្យវាដឹងថាត្រង់ចំណុចណាដែលយើងឈូសទៅឲ្យវាស្មើគ្នាអញ្ចឹងយើងទុកសក់ហ្នឹងដើម្បីជាខ្នាតវាមួយដើម្បីអឺពេលដែលយើងរំលីងអាម៉ូទ័ររំលីងពុកមាត់ហ្នឹងរំលីងឲ្យដល់ត្រង់ចំណុចសក់ដែលយើងទុកហ្នឹងទៅគឺវាស្មើគ្នាហើយបាទនេះជាមូលហេតុដែលយើងធ្វើការឈូសទុកបែបហ្នឹងពុកម៉ែបងប្អូនណាបាទអញ្ចឹងយើងធ្វើការរំលីងវាអស់មកបន្ទាប់មកទៀតបងប្អូនចាំយកម៉ូទ័រច្រឹបជើងសក់របស់យើងរំលីងថែមមកត្រង់ចំណុចដែលយើងឈូសទុកមកឲ្យអស់មកគឺជាការស្រេចតែម្ដងពុកម៉ែបងប្អូនណាបាទអញ្ចឹងយើងធ្វើការបោះមកពេលដែលយើងរំលីងម៉ូទ័ររំលីងពុកមាត់រួចយើងធ្វើការយកម៉ូទ័ររំលីងជើងឈួរឆាប់ជើងសក់ហ្នឹងឈូសអាត្រង់ចំណុចដែលយើងទុកនឹងឲ្យអស់មកគឺជាការស្រេចតែម្ដងពុកម៉ែបងប្អូនណាបាទបាទអញ្ចឹងវីដេអូរបស់យើងក៏ដល់ទីបញ្ចប់ដែរបាទជាចុងក្រោយបើសិនជាបងប្អូនស្រឡាញ់គ្រប់ត្រូលវីដេអូរបស់ខ្ញុំបងប្អូនកុំភ្លេចជួយចុច like និង share ហើយជួយ follow page របស់ខ្ញុំម្នាក់មួយផងបាទបងប្អូននឹងទទួលបានវីដេអូថ្មីៗពីការបង្រៀនកាត់សក់ពីខ្ញុំទៀតបាទ។